ដល់ទៅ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 ដល់ទ
អញគ្នាទេបាទប៉ណ្ណឹងអីហ៎អាយនិយាយខ្លួនឯងណាអត់ប្តីអរគុណណាចិនដល់ហើយមានយើងអត់ដឹងថាមានរឿងអីទេតែភីគីទាំងពីរគឺបានវាយតបគ្នាបែកមុខបែកមាត់បាទដដែលគ្នាពេចច្បាស់ទេគេអូអូដឹងតែឡាយទៅបោះបងឯងប្តឹងទៅបោះបងឯងប្តឹងសងខាងនេះអូយហ្វូតូឈាមខ្ញុំអត់ប្តឹងទេតែវាចង់ប្តឹងខ្ញុំបាទនេះគឺប្តីដំបងមិនបានកាប់គ្នាកាប់ទៅទីកបត់មកកាប់បងឯងពេញហ្នឹងហ្មងទៅពកូនរត់ហ្នឹងគាត់ពកូនរត់មកបាយពកូនរត់ទៅជុំដាវិដាវិកាប់ចូលពកូនរត់ហ្មងហើយបងស្រីហ្នឹងក៏អត់ឲ្យទេបាយទិញដោះគោទេគាត់យកកបត់ចាប់ឲ្យគាត់បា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 យហើយអត់កូនស៊ីបាយប្អូនទៀតខ្ញុំទិញបាយខ្ញុំទិញបាយប្អូនពីកន្លែងអង្គនេះទៅយកបាយវាស៊ីវាអត់ទៀតវាក៏បាយមិនអត់ទៅតែដៃរបស់ឯងទៅខ្លួនទៅវានឹងចៃដៃដែរបាយប្រដាំងអត់បាយប្រដាំងទេបងដៃប្រដាំងអត់ប្រដាំងទៀតអូប្រដាំងទៅបងបងទៅវិញមើលក្បាលខ្ញុំហើយទៅមើលខ្ញុំដឹងអីបាទដឹងវាវាយមិនធម្មតាទេបងតំបងមិនបងបញ្ជាក់តិចមើលវាមានរឿងអីបានជាហឹង្សាគ្នាអញ្ចឹងតំបងគឺខ្ញុំវាអត់ឲ្យកូនបាយទេតកូនខ្ញុំវាទាលុយខ្ញុំឲ្យលុយវាហើយលុយអត់មានទេលុយមានតែប្រហែលតែ 10,000 ទេទិញដល់បាយអស់មកប្រអប់ហ្នឹងវាសល់ 6,000 ខ្ញុំឲ្យលុយវាទៅវានៅតែឲ្យកូននៅតែអត់ឲ្យកូនបាយទៀតមិនបានគាត់ឲ្យកូនបាយវាវាខឹងវាថាខ្ញុំអត់ឲ្យបាយវាស៊ីហើយទៅដល់ពេលវាធ្វើវាខឹងខ្ញុំវាធ្វើកំហឹងទៅវាខឹងដាក់កូនវាថាធ្វើដល់កូនអត់ឲ្យកូនបាយទេបាទយ៉ាងម៉េចដល់ខ្លះដល់ខ្លះដល់កាន់តាំងតាំងអីចឹងបាទខ្ញុំវាឲ្យកូនបែកខ្ញុំក៏យកដកគោមកឲ្យតែខ្ញុំដើរចេញមកខ្ញុំវាកាន់តាំងតោទៅបើវារត់វាជិតកាត់តាំងតោកាប់ខ្ញុំហើយទៅដល់ពេលខ្ញុំរត់ទៅខ្ញុំដើរបាយឆ្លងវិញវាកាប់ក្បាលខ្ញុំតែវាហ៊ានកាប់ក្បាលវាកាប់ភ្លេងកាប់ដៃសុំសុំស្គាល់ឈ្មោះបងមកឈ្មោះអីដែរបងចិនចិនអាយុប៉ុន្មានបងចិន31ឆ្នាំមករស់នៅជាមួយគ្នាប្រហែលឆ្នាំហើយបងយូរហើយបងប្រហែលឆ្នាំហើយបងបាទប្រហែលឆ្នាំហើយនៅជាមួយគ្នាយូរហើយហ្នឹងហើយជា3 4ឆ្នាំហើយអត់ទេយូរហើយបង10ឆ្នាំហើយបងណាថ្ងៃបងបកមុខលបឲ្យដែរបងឆ្នាំសាក់លោកឆ្នាំសាក់ទូសាប់ហ្នឹងគាត់8អឺលោកបាទទីជួយនៅឯងចំកូនកូនមានកូនប្រហែលអ្នកដែរបងកូន2ហ្នឹងកូន2ហ្នឹងគឺ2កូនអត់ស្អីមួយក្រុមមួយហ្នឹងបងមិនម៉ែអត់ដល់ហើយគេមកទៅជន់បាទនេះគឺជាប្រពន្ធហ្នឹងបាទខ្ញុំខោនេះឲ្យចូលគេហ្នឹងណាអើឥឡូវបងប្អូនអ្នកខ្សែទៅនឹងចុងគ្នាឥឡូវគាត់ដឹងទេគាត់ចាប់យករៀងខ្លួនហ្នឹងហើយគាត់ចាប់គាត់បាទចុងគ្នាណាចុងគ្នាមានរួយមិនដឹងអីបាទយកដាក់ដៃចូលយូរហ្នឹងហើយទៅនឹងចាំណាចាំណាមកយកសិនបងយកសិនបងអត់ឲ្យខ្វៃណាមួយហ្ឡូចាំយកសិនបងនៅណាបងអនឡាញអាហឹងសាវាយគ្នានេះណាបាទអ្នកគ្រីដុំនៅបង្កក់អានេះឡានមកទូផ្លូវវិញតែហាងផ្ទះអត់ទៅចូលតិចទៅឡាននេះគេខោស្លៀកឥឡូវគាត់ចូលទៅយកខោស្លៀកតាមទុំទុំចូលមានខោស្លៀកឡានមកអីគេមានដឹងហ្នឹងស្លៀកប្រពន្ធរាយចូលហើយឆ្លួរមកវែកនេះស្រួលឡើងវែក2ឥឡូវហ្នឹងហើយចំពោះទីតាំងនេះខ្ញុំបានបញ្ជាក់ចឹងបាទប្រិមត្តទូទានជនឥឡូវនេះគឺបាទកណីខាងលើនេះគឺស្ថានភាពនេះគឺនៅតាមបណ្ដោយផ្លូវរទេះភ្លើងបាទទល់មុខនឹងផ្លូវ R6 ដែលកាក់ទៅទៅនឹងករណីហឹង្សាប្តីប្រពន្ធដេញវាយគ្នាទៀតដេញវាយគ្នាបាទទៅចូលទៅទៀតទៅទៀតមកវិញឆ្លួយមកដេញវាយគ្នាយកមកបាទ
bà là cứ khơi bàn đa từ tia từ ấy tia đấy dừng đang thay giang mai chứ bà ở côn từ tia thì chưa này có một tu sửa này cáp sai và to toán lắm bà giờ này dừng mình nư đang thay vì chỉ cạn đây giờ này thế bà sửa này ở đây và côn đang pí nó cứ bằng co miền cáp nhà bà ai mình đến là tạm bà nói phơi eo tụt bốc phơi eo pram eo pram đấy phơi eo pram bà ở côn bà sửa này cáp tu sửa khi ông xong mà bật chạm cáp sai tầm nắng ấy bỏ đi làm ăn bận thay em nên vừa cả app để bản to từ lời cái hạt tập phó và post video bao giờ bản to từ à cuốn sổ chỉ bị